សួស្តីពុកម៉ែបងប្អូននេះជាដុំបំលែងភ្លើងបាទយើងប្រើគុយ12វ៉ុលនិងយើងបំលែង UPS របស់កុំព្យូទ័របាទយើងបញ្ចេញ220យើងអាចប្រើបានទាំងហាលទឹកភ្លឺទាំងហាលនេះគឺប្រើទឹកភ្លឺនិងបញ្ចូលទូរស័ព្ទឲ្យបានបាទជាងយើងអាចបញ្ចូលបាននិងបញ្ចូលបាទយើងអាចដោតទូរស័ព្ទដោតអីវាដាច់ភ្លើងអីយើងអាចជំនួសបានណាជាងរយៈពេលប្រើគឺទឹកភ្លឺបាទប្រើបានដល់10ម៉ោង8ម៉ោងទៅ10ម៉ោងបាទជាងយើងមានដុំនេះមួយដើម្បីទប់បំលែងអង្គុយនេះឲ្យចេញមក14ឬ15វ៉ុលដើម្បីឲ្យ UPS នេះមានកម្លាំងគ្រប់គ្រាន់ដើម្បីបញ្ចេញភ្លើង220អត់ឲ្យទាំងហាលយើងលឺសំឡេងបាទគឺពួកវល់ជក់មកបាទបាត់ខ្សោយទៅគឺខ្លាំងយើងប្រើបានទៅភ្លឺយើងបើកតាំងពីម៉ោង7យប់ដល់ដល់ម៉ោង5ភ្លឺក៏អត់អីដែរហើយដែលយើងអត់ទាន់រៀបចំឲ្យទេយើងនឹងដាក់ហាលដាក់អីទៀតឲ្យវាត្រជាក់គឺអត់ឲ្យវាក្តៅតែម្ដងដែរគឺវាប្រើបានយូរនៅយើងដាក់តង្ហាលវា2បាទ